ឆ្មាំទន្លេចោះល្បាតក៏បានចាប់ខ្លួនជនសង្ស័យម្នាក់ក្នុងចំណោមបាក់ពួក6អ្នកផ្សេងទៀតដែលកំពុងតែឆក់ត្រីនៅក្នុងស្រុកសម្បូរខេត្តក្រចេះជនសង្ស័យម្នាក់ក្នុងចំណោមបាក់ពួកចំនួន6អ្នកត្រូវបានកម្លាំងឆ្មាំទន្លេអភិរក្សសត្វផ្សោតស្រុកសម្បូរចោះល្បាតនិងចាប់ឃាត់កាលពីរសៀលថ្ងៃទី28ខែកក្កដាម្សិលមិញនៅតាមដងទន្លេមេគង្គក្នុងភូមិអូកក់ឃុំអូក្រៀងស្រុកសម្បូរលោកមកពលកប្រធានឆ្មាំទន្លេអភិរក្សសត្វផ្សោតខេត្តក្រចេះបានឲ្យដឹងថាជនសង្ស័យដែលត្រូវសមត្ថកិច្ចឃាត់ខ្លួននោះមានឈ្មោះមឿនសុគាភេទប្រុសអាយុ23ឆ្នាំមុខរបរជាកម្មករបម្រើការងារនៅក្រុមហ៊ុនផលិតស្ករសរស់នៅក្នុងភូមិអូកក់ឃុំអូក្រៀមស្រុកសម្បូរខេត្តក្រចេះសមត្ថលោកបានបន្តទៀតថាការឃាត់ខ្លួនជនសង្ស័យនេះគឺសមត្ថកិច្ចរឹបអូសបានវត្ថុតាងមានអង្គវេទឆក់ត្រីចំនួន1គ្រឿងអាគុយ50អំពែ1គ្រឿងដងឆក់1គូកន្ត្រងដងត្រី1ទុកប្រភេទអេវបណ្ដោយ7ម៉ែត្រកន្លះ1គ្រឿងនិងម៉ាស៊ីនម៉ាហុងដាកម្លាំង13សេះចំនួន1គ្រឿងលោកសៀនកិននាយខណ្ឌរដ្ឋបាលជលផលខេត្តក្រចេះបានឲ្យដឹងថាបើយោងតាមច្បាប់ស្ដីអំពីជលផលត្រង់មាត្រា98ចំណុចទី4ជនសង្ស័យប្រឈមទៅនឹងការជាប់ពន្ធនាគារពី3ទៅ5ឆ្នាំហើយវត្ថុតាងទាំងអស់ត្រូវរឹបអូសជាសម្បត្តិរបស់រដ្ឋផងដែរលោកនាយខណ្ឌរដ្ឋបាលជលផលក៏បានបន្តទៀតផងដែរថាជនសង្ស័យត្រូវសមត្ថកិច្ចជំនាញបញ្ជូនទៅកាន់ឡានដំបងខេត្តក្រចេះហើយនៅព្រឹកមិញនេះដើម្បីចាត់ការបន្តទៅតាមនីតិវិធី